นั่นในขนมเป็นเอกยมกระดาษมาเพียบนั่งเลือกยกอมปีการเรียนสมรจจัดนั่งไงธรรมดาจัดระบบยืนคือถ้าเพื่อไอ้กระดอยมายืนมันบานสมรจจัดอชบาลอเตคือถ้าสมรจับนี่จับนุกได้มันบานบาลอจังเพื่อไอ้ยืนนั่งเพื่อจมรสฉลาดตามกับปัจจัยเพื่อไว้ទៅវាត្រូវការបានសម្រេចត្រូវការធ្វើអ្វីមួយឲ្យវាពិតប្រាកដដល់ពេលយើងរបៀបរសេមរសាមណាសម្បីពុទ្ធក៏ព្រះអង្គឲ្យយើងពិចារណាកុំឲ្យចិត្តហ្នឹងវារសេមរសាមហ្នឹងហើយគិតពីនេះគិតពីនោះបើថាធ្វើបដោតចិត្តអំពីអ្វីដែលជាប្រយោជន៍នៃបុណ្យកុសលហ្នឹងគឺព្រះអង្គទ្រង់ឲ្យយើងធ្វើហ្នឹងរហូតដល់សំដែងថាបើអ្នកចង់បានបន់បើអ្នកចង់ធ្វើបន់ត្រូវតែមានចេតនាចេតនាផ្គងឡើងហើយចេតនាមាន3ហ៎គឺមានពុបចេតនាការគិតខាងដើមហ្នឹងហើយគិតកដាលគិតខាងចុងហ្នឹងហ្នឹងពុបចេតនាមញ្ញចេតនាអបរាបរចេតនាមាន3ហ្នឹងហើយពុបចេតនាគឺគិតធ្វើអីគឺគិតខាងដើមហ្នឹងណាសម្រាប់ចិត្តធ្វើបន់គឺថាឧទាហរណ៍ថាបើមកកំពុងសោមប្រគេនចង្ហាន់លោកនៅវត្តណាមួយគឺផ្គងចិត្តឡើងថាត្រូវតែមកវត្តហ្នឹងអាហ្នឹងកងឡើងច្បាស់លាស់ថាត្រូវតែធ្វើបន់រៀបចំអីវ៉ាន់រៀបចំអីហើយហ្នឹងហើយហើយដល់ពេលចេតនាគិតខាងដើមហើយគេថាអឺហ្នឹងមកពុបចេតនាហ្នឹងគឺគេថាខាងដើមហើយមញ្ញចេតនាកណ្ដាលហ្នឹងគឺចាប់ផ្ដើមអឺធ្វើអ្វីដូចថាមកវត្តអញ្ចឹងគឺត្រូវរៀបចំចង្ហាន់រៀបចំអីគឺប្រឹងប្រែងរៀបចំហ្នឹងអត់មានទៅធ្វើអីណាក្រៅពីបន់កុសលហ្នឹងទេប្រគេនចង្ហាន់លោកក្នុងសុបាយរីករាយហើយបន្ទាប់មកគឺថាអបរាបរនឹងអបរាបរចេតនាគឺចេតនាខាងចុងគឺគិតទៅលើរឿងបុណ្យកុសលដែលខ្លួនឯងបានធ្វើហើយក៏ជ្រះថ្លាអូបានប្រគេនចង្ហាន់លោកធ្វើអីអីផ្សេងផ្សេងនោះគឺជ្រះថ្លាពេញចិត្តអញ្ចឹងយើងរៀនសម្រាប់ចិត្តធ្វើអ្វីឲ្យវាបានទៅជាប្រយោជន៍បើថាធ្វើបុណ្យតាំងចិត្តធ្វើបុណ្យពីខាងដើមកដាលនឹងធ្វើឲ្យបានច្បាស់លាស់ហ្នឹងហើយនឹងហើយដល់ពេលចុងក្រោយយើងនឹកឃើញបុណ្យកុសលរបស់យើងក៏សប្បាយចិត្តអាហ្នឹងការសម្រេចចិត្តល្អណានឹងដូចជាញាតិញោមអ្នកធ្វើការងារអីអាត្មាភាពមិនមែនចង់ថាអាត្មាវាគិតបានគ្រប់បែបយ៉ាងទេតែអ្នកខ្លះដែលគិតរសេមរសាមគិតនេះគិតនោះធ្វើអីមិនឈ្មោះត្រង់ណាបើថាមកបុណ្យវាមិនប្រកាសថាមកបុណ្យទេបែរជាបែកគំនិតទៅធ្វើអីផ្សេងផ្សេងទៀតទៅអាហ្នឹងវារសេមរសាមវាមិនច្បាស់លាស់អញ្ចឹងយើងសិរៀនសម្រេចចិត្តដូចបងប្អូនដែលត្រូវការសម្រេចចិត្តសិក្សាអ្វីរៀនអ្វីគឺថាសម្រេចចិត្តឲ្យហើយនឹងឲ្យគុំហើយបើសម្រេចចិត្តហើយគុំទៅធ្វើអីដែលវាផ្ទុយអំពីអ្វីដែលយើងបានសម្រេចចិត្តអាហ្នឹងវាមិនបានសម្រេចដល់មិនបានសម្រេចចាប់ផ្ដើមក្តៅក៏ហៅមោម៉ៅនឹងឲ្យមិនគិតឃើញថាមិនក៏មិនបានដូចចិត្តខ្លួនឯងអញ្ចឹងអ្វីសំខាន់សំខាន់ត្រូវរៀនសម្រេចចិត្តបើថាសម្រេចចិត្តធ្វើបន់គងចេតនាឡើងទាំង3ហ្នឹងបន់ហ្នឹងខើកឡើងទៅតាមការសម្រេចចិត្តរបស់យើងកាលណាបើយើងតាំងចិត្តធ្វើហើយយើងធ្វើទៀតសប្បាយរីករាយនឹងពងធ្វើហើយយើងធ្វើហើយក៏តាំងចិត្តថាសប្បាយរីករាយថាអូបានធ្វើហើយហ្នឹងអាហ្នឹងដល់ការសម្រេចចិត្តច្បាស់លាស់ដូចជាប្រពុតអញ្ចឹងព្រះអង្គសម្រេចចិត្តថាទៅតែព្យាយាមសាងបារមីដើម្បីត្រាស់ដឹងជាប្រពុតអញ្ចឹងព្រះអង្គអត់មានលះបង់នៅសេចក្តីព្យាយាមរបស់ព្រះអង្គព្រោះព្រះអង្គមានការព្យាយាមដើម្បីបានត្រាស់ដឹងជាប្រពុតហើយអញ្ចឹងការសម្រេចចិត្តហ្នឹងសំខាន់ដែរបើយើងសម្រេចចិត្តមិនល្អហើយសម្រេចចិត្តហើយមិនធ្វើទៅធ្វើនេះធ្វើនោះផ្សេងទៀតអាហ្នឹងវាជារឿងមួយដែលខកបំងទៅវិញពេលក្រោយប៉ុន្តែបើយើងសម្រេចចិត្តហើយធ្វើហើយបើវាមិនបានជោគជ័យអាហ្នឹងក៏មិនអីដែរតែតែយើងបានធ្វើហើយហ្នឹងហើយរឿងដែលសំខាន់គឺយើងធ្វើឲ្យវាបានទៅជាប្រយោជន៍ជាអ្វីដែលយើងបានគិតហើយសម្រេចចិត្តឲ្យបានល្អហ្នឹងហើយបើយើងសម្រេចចិត្តហើយធ្វើទៅហ្នឹងបើធ្វើមិនបានជោគជ័យឬក៏បានជោគជ័យយ៉ាងណាហ្នឹងធ្វើមិនទេអាហ្នឹងវាមិនមែនចេះតែបានគ្រប់ពេលវេលាណាដូចថាអ្នករៀនក៏មិនមែនថាបានសម្រេចនឹងការរៀនគ្រប់បែបយ៉ាងដែរប៉ុន្តែវាធ្វើឲ្យត្រូវតែសម្រេចធ្វើឲ្យបានកុំឲ្យរសេមរសាមតែយើងធ្វើបើថារៀនឲ្យចប់ចឹងទៅហើយបើថាធ្វើបន់ឲ្យបានពិតប្រាកដចឹងទៅអាហ្នឹងសម្រេចចិត្តបានល្អនឹងឲ្យកុំឲ្យរសេមសាមទៅនេះទៅនោះទៅវានាំឲ្យយើងខកម្ដងចុងក្រោយចឹងអាភិបសុំលើកយកមកប៉ុណ្្នឹងទេព្រោះសម្រាប់យើងពិចារណាថារៀនសម្រេចចិត្តធ្វើអ្វីឲ្យបានល្អបានខ្ជាប់ខ្ជួនទៅតាមការសម្រេចចិត្តរបស់យើងទើបយើងមិនត្រូវខកម្ដងព្រោះចឹងសូមអនុមោទនា